សូមគោរពនឹងជម្រាបសួរប្រិមិត្តទូរទស្សនិកជនជាទីគោរពស្វាគមន៍មកកាន់កម្មវិធីការចាប់ឆ្នោត P5 បាទយើងជួបគ្នានៅក្នុងរាត្រីថ្ងៃថ្មីបាទសម្រាប់ការចាប់ឆ្នោតនៅក្នុងរាត្រីថ្ងៃនេះបាទគឺជាការចាប់ឆ្នោតលើកទី217បាទសម្រាប់បងប្អូនដែលចង់ទស្សនាជាមួយនឹងការចាប់ឆ្នោត P5 បាទលោកអ្នកឯងជួយមកទីស្នាក់ការកដានៃក្រុមឆ្នោតនីណងសណាងបាទការចាប់ឆ្នោតនឹងប្រព្រឹត្តទៅនៅវេលាម៉ោង 7:50 នាទីបាទរៀងរាល់ថ្ងៃពុធរហូតដល់ថ្ងៃអាទិត្យបាទគុនបាទគណៈពេលវេលានេះបាទយើងក៏សូមគោរពជើងសហការីបាទឡើងមកលើវេទិកាបាទដើម្បីធ្វើការចាប់ឆ្នោតបាទបដិជូនសំណាងដល់អតិជន P5 បាទគុនបាទជាដំបូងយើងធ្វើការបង្ហាញនៅក្របពីងប៉ុងបាទសូមជម្រាបជូនថាជាមួយនឹងក្របពីងប៉ុងនៃការបំពេញនីមួយនីមួយបាទមានចាប់ពីលេខ0រហូតដល់លេខ9អរគុណបាទរីករាល់ហើយចាក់ចូលក្នុងធុងបាទបន្តមកទៀតបាទយើងធ្វើការកូរដើម្បីក្របពីងប៉ុងដាច់ដライពីគ្នាបាទរីករាល់ហើយចាក់ស្នោចូលបាទដើម្បីធ្វើការបិទបាំងនៃក្របពីងប៉ុងបាទផ្ដល់ជូននូវភាពសុក្រិតនិងយុត្តិធម៌ដល់អតិជនដែលគាំទ្រជាមួយនឹង Peak 5បងប្អូនទស្សនិកជនជាទីគោរពបាទសម្រាប់បងប្អូនដែលមានស្លឹកឆ្នោតនៅក្នុងដៃបាទសូមគំ plex ជួយការទីតាំងទាំងអស់គ្នាបាទនេះទៅបន្តិចទៀតនេះអរគុណបាទជាការចាប់ឆ្នោតលើកដំបូងបាទយើងធ្វើការចាប់ Peak 5ខ្សែទី1ដែលមានទឹកប្រាក់បងមូលលៀនរៀលបាទសាករីបាទសូមទៅការបង្វិលអរគុណបាទសូមចាំលទ្ធផល Peak 5ខ្សែទី1សម្រាប់ខ្ទង់ទី1គឺមានលេខ1ខ្ទង់ទី2គឺមានលេខ4ខ្ទង់ទី3គឺមានលេខ2ខ្ទង់ទី4គឺមានលេខ8និងខ្ទង់ទី5គឺមានលេខ8បាទសូមបញ្ជាក់ម្ដងទៀតគឺមានលេខ1លេខ4លេខ2លេខ8និងលេខ8អរគុណបាទជាបន្តយើងធ្វើការចាប់បាទ Peak 5ខ្សែទី2ដែលមានទឹកប្រាក់2លានរៀលបាទសាករីសូមទៅការបង្វិលអរគុណបាទសូមចាប់លទ្ធផល Peak 5ខ្សែទី2សម្រាប់ខ្ទង់ទី1គឺមានលេខ4ខ្ទង់ទី2គឺមានលេខ8ខ្ទង់ទី3គឺមានលេខ1ខ្ទង់ទី4គឺមានលេខ6និងខ្ទង់ទី5គឺមានលេខ1បាទសូមបញ្ជាក់ម្ដងទៀតគឺមានលេខ4លេខ8លេខ1លេខ6និងលេខ1អរគុណបាទទស្សនិកជនបាទជាបន្តយើងធ្វើការចាប់ Peak 5ខ្សែទី3ដែលមានទឹកប្រាក់3លានរៀលបាទសាករីសូមទៅការបង្វិលអរគុណបាទសូមចាប់លទ្ធផល Peak 5ខ្សែទី3សម្រាប់ខ្ទង់ទី1គឺមានលេខ4ខ្ទង់ទី2គឺមានលេខ3ខ្ទង់ទី3គឺមានលេខ3ខ្ទង់ទី4គឺមានលេខ8នឹងខ្ទង់ទី5គឺមានលេខ7បាទសូមបញ្ជាក់ម្ដងទៀតគឺមានលេខ4លេខ3លេខ3លេខ8និងលេខ7អរគុណបាទជាបន្តយើងធ្វើការចាប់បាទ Peak 5ខ្សែទី4ដែលមានទឹកប្រាក់4លានរៀលបាទសាករីសូមទៅការបង្វិលអរគុណបាទសូមចាប់លទ្ធផល Peak 5ខ្សែទី4សម្រាប់ខ្ទង់ទី1គឺមានលេខ4ខ្ទង់ទី2គឺមានលេខ1ខ្ទង់ទី3គឺមានលេខ1ខ្ទង់ទី4គឺមានលេខ5និងខ្ទង់ទី5គឺមានលេខ9បាទសូមបញ្ជាក់ម្ដងទៀតគឺមានលេខ4លេខ1លេខ1លេខ5និងលេខ9អរគុណបាទទស្សនិកជនបាទជាបន្តយើងធ្វើការចាប់ Peak 5ខ្សែទី5ដែលមានទឹកប្រាក់5លានរៀលបាទសាករីសូមទៅការបង្វិលអរគុណបាទសូមចាំលទ្ធផល Peak 5ខ្សែទី5សម្រាប់ខ្ទង់ទី1គឺមានលេខ0ខ្ទង់ទី2គឺមានលេខ0ខ្ទង់ទី3គឺមានលេខ3ខ្ទង់ទី4គឺមានលេខ2និងខ្ទង់ទី5គឺមានលេខ7បាទសូមបញ្ជាក់ម្ដងទៀតគឺមានលេខ0លេខ0លេខ3លេខ2និងលេខ7អរគុណបាទបងប្អូនទស្សនិកជនជាទីគោរពបាទជាបន្តយើងត្រូវការចាប់បាទរង្វាន់ Jackpot ដែលមានទឹកប្រាក់200លានរៀលបាទសាករីសូមទៅការបង្វិលអរគុណបាទសូមចាប់
លទ្ធផល Jackpot គឺមានលេខ2អរគុណបាទបងប្អូនទស្សនិកជនបាទឥឡូវនេះជាមួយនឹងកម្មវិធីការចាប់ឆ្នោត Free Fire ក៏ដល់ពេលវេលាបញ្ចប់ផងដែរបើជួបបងប្អូនគាំទ្រជាមួយនឹង Free Fire បាទមានសំណាងឈ្នះទឹកប្រាក់200លានរៀលបាទវត្តមានខ្ញុំបាទក្រសួងក្រមនៃជ្រាបលាបាទយើងជួបគ្នានៅក្នុងបាទថ្ងៃស្អែកបាទជាបន្តទៀតអរគុណបាយបាយ